ាត់កំពុងមមាញឹកចិត្តខ្ទឹមបារាំងក្នុងចង្ក្រានដៃរវល់ចិត្តបន្លាយតែផ្ទឹមនឹងនោះដែរគាត់ត្រូវពិនិត្យមើលនំខេកើដែរកំពុងដុតម្នាក់សក់ខ្លីមានពុកមាត់ពណ៌មាសគាត់ជាជនជាតិបារាំងថ្មីត្បិតឆ្នាំនេះគាត់មានអាយុ40ឆ្នាំតែមើលទៅគាត់នៅសង្ហាណាស់ពីដើមគាត់ជាគ្រូបង្រៀននិងជាសេវាកម្មម្នាក់ក្រោយមកគាត់បាននាំភរិយានិងកូនត្រឡប់មករស់នៅតៃវ៉ាន់វិញហើយបានបើកភោជនីយដ្ឋានលក់បង្អែមបារាំងពួកយើងជួបគ្នាដំបូងក៏ជជែកគ្នាយ៉ាងរីករាយហើយក៏យកលេខទូរស័ព្ទរៀងៗខ្លួនគាត់អាចចូលកាមេរ៉ាបានទេបានកំពុងសម្ភាសបានពាក់កណ្ដាលកូនគាត់ក៏ចូលមកអោបរឹតអ្នកស្រីឈិនមេវីបានប្រាប់ថាក្រោយពីគាត់រៀនចប់មហាវិទ្យាល័យផ្នែកភាសាបារាំងហើយក៏ទៅសិក្សានៅប្រទេសបារាំងក្រោយមកដោយសារការផឹកកាហ្វេក៏បានស្គាល់ស្វាមីគាត់នៅឆ្នាំ2009ក៏បានរៀបការនៅប្រទេសបារាំងបានកូនប្រុសមួយស្រីមួយពីព្រោះខ្ញុំគិតថាអសរចិនកុកងឺពិតជាពិបាករៀនណាស់ដូច្នេះខ្ញុំមិនអាចបង្ហាត់បង្រៀនពួកគេនៅទីនោះបានទេពួកគេនឹងគិតថាខ្ញុំធ្វើបាបពួកគេនិយាយទៅបន្ទះចម្លាក់អសរនៅទីនោះបើកុមារផ្ទឹមនឹងគ្នាមិនប្រើប្រាស់វិធីដូចគ្នាទេពួកគេនឹងគិតថាវាគួរឲ្យខ្លាចណាស់ដោយសារចង់ឲ្យកូនទាំងពីររៀនអសរចិនកុកងឺដល់ពេលកូនធំធំចូលរៀនថ្នាក់ទី1គាត់ក៏នាំក្រុមគ្រួសារផ្ទះមករស់នៅតៃវ៉ាន់ឲ្យកូនចូលរៀនសិក្សានៅតៃវ៉ាន់ហើយជា2ឆ្នាំកន្លះហើយគាត់រៀនតាមលោកពូគាត់ប្រហែលកន្លះឆ្នាំក្រោយមកត្រឡប់មកធ្វើនៅតៃវ៉ាន់បាន2ឆ្នាំកន្លះហើយដោយសារស្វាមីគាត់មិនចេះភាសាចិនពិបាកស្វែងរកការងារពួកគាត់ក៏យកថ្មីដៃបង្អែមដែលជាមរតកដូនតាគាត់មកធ្វើនៅតៃវ៉ាន់បើទោះបីភោជនីយដ្ឋាននេះបើកនៅខេត្តណាន់ថូមែនតែដោយសារវាជាម្ហូបដ៏ប្លែកដូច្នេះក៏ទាក់ទាញភ្ញៀវជាច្រើនដែលមកបរិភោគហើយធ្វើឲ្យគាត់មានអារម្មណ៍ជានិច្ចចំពោះទឹកចិត្តស្នេហារបស់អ្នកតៃវ៉ាន់